សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំអំពីការបង្ហាញ Vivo X21 ចំណុចដែលពិសេសជាងគេបំផុតចំពោះ Vivo X21 មួយនេះគឺទៅលើ on display fingerprint sensor របស់វាដែលជាបច្ចេកវិទ្យាថ្មីជាងគេបង្អស់នៅលើ smartphone ផងដែរបច្ចេកវិទ្យាមួយនេះពិតជាមានលក្ខណៈទំនើបពិសេសហើយនឹងស៊ីវិល័យបំផុតសម្រាប់មនុស្សសម័យថ្មីប៉ុន្តែមុននឹងខ្ញុំចាប់ផ្ដើមធ្វើបទបង្ហាញរបស់ខ្ញុំអំពី Vivo X21 នេះខ្ញុំសូមរំខានបងប្អូនបន្តិចដោយជួយចុច Subscribe មកកាន់ Channel របស់ខ្ញុំហើយបើក Notification វាដើម្បីទទួលដំណឹងរាល់ពេលខ្ញុំដាក់វីដេអូថ្មីចូលអូខេអ្នកទាំងអស់គ្នាអញ្ចឹងនេះគឺជា Vivo X21 បាទបើសិនជាយើងនិយាយចំពោះការរចនាម៉ូដរបស់ទូរស័ព្ទមួយនេះវាមិនមានលក្ខណៈខុសប្លែកខ្លាំងពី Vivo V9 នោះទេបើចំពោះបែបបទនៃការរចនាម៉ូដរបស់វាហ្នឹងគឺមានលក្ខណៈស្រស់ស្អាតមែនទែនបាទដូចទៅនឹង Vivo V9 ហើយនឹងទូរស័ព្ទ Vivo ផ្សេងៗចឹងដែរដែលវាត្រូវបានកសាងឡើងជាមួយនឹងវត្ថុធាតុកញ្ចក់នាផ្ទៃខាងមុខហើយនៅផ្ទៃខាងក្រៅរបស់វាត្រូវបានផលិតឡើងជាមួយនឹងដែកអាលុយមីញ៉ូមមើលទៅពិតជារឹងមាំស្អាតណាស់ទូរស័ព្ទនេះមានទំហំអេក្រង់ 6 អ៊ីន .28 ដែលមានប្រភេទកញ្ចក់អេក្រង់ Super AMOLEDជាមួយនឹងកម្រិត resolution របស់វានឹងគឺ 1080 x 2280p ពិតមែនថាកញ្ចក់អេក្រង់របស់វាបង្ហាញរូបបានត្រឹមតែ Full HD+ តែប៉ុណ្ណោះប៉ុន្តែប្រភេទអេក្រង់ Super AMOLED របស់វានេះពិតជាបង្ហាញពណ៌បានស្រស់ស្អាតមែនទែនហើយអេក្រង់ 6 អ៊ីន .28 របស់វានេះក៏នៅតែមាន notch យ៉ាងដែរបាទអញ្ចឹងវាអត់មានអីចម្លែកទេបាទ notch នេះគឺមានសឹងគ្រប់ទូរស័ព្ទទាំងអស់នៅឆ្នាំ 2018 នេះVivo X21 នេះវាត្រូវបានដំណើរការជាមួយនឹងប្រព័ន្ធ Android ចំនួនចុងក្រោយបង្អស់គឺ Android 8.1 បាទហើយវាត្រូវបានក្រានមួយតង់ពីលើទៀតជាមួយនឹង Font Touch OS ដែលជា skin ផ្ទាល់របស់ Vivo តែម្ដង Font Touch OS របស់ Vivo មួយនេះពិតជាមានលក្ខណៈងាយស្រួលម្យ៉ាងដែរដែលកម្មវិធីរបស់វាស្តៀងគ្នាទៅនឹង iOS របស់ Apple มันមាន App Drawer និងការចូលបើកកម្មវិធីឬក៏ setting ផ្សេងៗដើម្បីចូលកំណត់ទូរស័ព្ទរបស់យើងមានលក្ខណៈខុសគ្នាពីទូរស័ព្ទ Android ផ្សេងៗដើម្បីចូល setting ត្រូវតែទាញពីក្រោមឡើងលើហើយដើម្បីមើល notification របស់យើងត្រូវតែទាញពីលើចុះក្រោមហើយក៏មាន search box មួយដែរដែលធ្វើឲ្យយើងងាយស្រួលក្នុងការ search បើសិនជាបងប្អូនមិនចូលចិត្ត home button និងប៊ូតុងត្រឡប់ទៅមុខទៅក្រោយរបស់វាបងប្អូនអាចធ្វើការបដូរទៅកាន់ gesture ដូចទៅនឹង iPhone X ក៏បានដែរហើយបងប្អូនក៏អាចដូរ home screen ទាំងមូលរបស់វាតែម្ដងបើសិនជាបងប្អូនមិនចូលចិត្ត UI របស់ Font Touch OS របស់ Vivo មួយនេះដោយបងប្អូនគ្រាន់តែចូលតម្លើង Nova Launcher ឬក៏ Launcher ផ្សេងៗដែលបងប្អូនចូលចិត្តដូចដែលខ្ញុំប្រើឥឡូវនេះ Vivo X21 នេះមានកម្លាំងម៉ាស៊ីន Snapdragon 660បាទដែលវាល្អជាង Snapdragon 636នៅលើ Vivo V9 ហើយវាក៏មាន RAM 4G 6G ជាមួយនឹង memory ក្នុងម៉ាស៊ីនរបស់វានឹងគឺមានចាប់ពី64រហូតដល់ទៅ 128GB ឯណោះហើយក្នុងដៃខ្ញុំនេះគឺជា Vivo X21 ដែលមាន RAM 6G ជាមួយនឹង memory ក្នុងម៉ាស៊ីន 128GB ផងដែរហើយខ្ញុំក៏អាចថែម memory បានទៀតផងដែលជាចំណុចមួយល្អបំផុតសម្រាប់ខ្ញុំសម្រាប់កម្លាំងម៉ាស៊ីនប៉ុណ្ណេះ Snapdragon 660ជាមួយនឹង RAM 6G របស់វានេះបាទអញ្ចឹងយើងឃើញថាទូរស័ព្ទនេះអាចដំណើរការបានយ៉ាងល្អតែម្ដងបាទមិនថាបងប្អូនលេងហ្គេមឬក៏បងប្អូនបើកកម្មវិធីធ្ងន់ៗអីទេបាទវាអាចដំណើរការទៅមុខបានយ៉ាងហើយនេះជាពិន្ទុរបស់វាចេញពី End2 Benchmark ហើយនិង Geekbench បងប្អូនអាចមើលបានអូខេអញ្ចឹងឥឡូវនេះគឺកាមេរ៉ារបស់វាបាទអញ្ចឹងយើងឃើញថានៅលើ Vivo X21 នេះចំពោះកាមេរ៉ារបស់វាហ្នឹងគឺមានកាមេរ៉ាភ្លុះ2ដូចទៅនឹង Vivo V9 ដែរគ្រាន់ថា configuration វាខុសគ្នាដោយ lens ទី1របស់វាមានទំហំ 12 megapixel និង 12 megapixel មានន័យថានៅក្នុងកាមេរ៉ា 12 megapixel របស់វានេះមាន dual pixel នៅក្នុងហ្នឹងដោយយើងអាចធ្វើការជ្រើសរើសថតរូបជាមួយនឹងកម្រិត 12 megapixel ក៏បានឬក៏ 12 បូកនឹង 12 វាទៅជា 24 megapixel ដែលយើងអាចធ្វើការកំណត់ជាមួយនឹងការថតរូប 12 megapixel ឬក៏ 24 megapixel នៅក្នុង setting របស់វាហើយវាក៏មានកម្រិត aperture f1.8 ផងដែរហើយកាមេរ៉ាទី2របស់វាមានទំហំ 5 megapixel ជាមួយនឹងកម្រិត aperture f2.4 ដែលជា lens សម្រាប់ធ្វើការ blur background ខាងក្រោយឬក៏យើងហៅថា depth sensor ជាភាសាអង់គ្លេសគុណភាពនៃការផលិតរូបចេញពីទូរស័ព្ទមួយនេះពិតជាមានលក្ខណៈល្អមែនទែនបាទបង្ហាញពណ៌ក៏ល្អរូបភាពក៏ច្បាស់ហើយ dynamic range ក៏ល្អដែរហើយកាមេរ៉ាខាងមុខរបស់វាក៏មាន dual pixel ដូចទៅនឹងកាមេរ៉ាខាងក្រោយយ៉ាងដែរមានន័យថា 12 megapixel និង 12 megapixel នៅលើ lens តែមួយដែលយើងអាចធ្វើការជ្រើសរើសនិងកែតម្រូវ resolution របស់យើងនៅក្នុង setting
យើងចង់ថត12 megapixel ក៏បានថត24 megapixel ក៏បានដែរមាន portrait mode ផងដែរទាំងកាមេរ៉ាខាងមុខហើយនិងកាមេរ៉ាខាងក្រោយដែលមនុស្សគ្រប់រូបគាត់ចូលចិត្តថតរូបបែបគេហៅថាព្រាលនៃផ្ទៃខាងក្រោយដូចទៅនឹងកាមេរ៉ាធំៗរបស់ DSLR អញ្ចឹងគុណភាពនៃការថតវីដេអូរបស់ Vivo X21 នេះវាថតបានរហូតដល់ទៅ 4K ឯណោះទាំងកាមេរ៉ាខាងមុខហើយនិងកាមេរ៉ាខាងក្រោយដែលកម្រមានទូរស័ព្ទណាដែលអាចថតកម្រិត 4K បានទាំងខាងមុខហើយនិងកាមេរ៉ាខាងក្រោយយ៉ាងទេតែគួរឲ្យសោកស្ដាយដែរដែលទូរស័ព្ទនេះអត់មានកម្មវិធីសម្រាប់ជួយលំនឹងវីដេអូរបស់យើងហើយនេះគឺជាគុណភាពវីដេអូដែលខ្ញុំបានថតចេញពីកាមេរ៉ាខាងមុខហើយនិងកាមេរ៉ាខាងក្រោយរបស់វាបាទបងប្អូនបានមើលឃើញហើយថាកាមេរ៉ាខាងក្រោយរបស់វាថតវីដេអូជាកម្រិត 4K មានលក្ខណៈច្បាស់ល្អមែនទែនប៉ុន្តែគ្រាន់ថាវាអត់មាន EIS សម្រាប់ជួយលំនឹងវីដេអូរបស់យើងមានន័យថាវីដេអូរបស់យើងមានលក្ខណៈអង្គើបន្តិចនៅពេលណាដែលយើងដើរហើយខ្ញុំសង្ឃឹមថា Vivo នឹងធ្វើការ update software របស់ខ្លួនដើម្បីនាំ EIS មកកាន់ទូរស័ព្ទ Vivo X21 មួយនេះគុណភាព 4K វីដេអូខាងមុខរបស់វាក៏មានលក្ខណៈច្បាស់ល្អដែរប៉ុន្តែដដែលទេក៏នៅតែមានលក្ខណៈញ័រតិចដែរដោយសារវាអត់មាន EIS សម្រាប់ជួយលំនឹងវីដេអូរបស់យើងសរុបសេចក្តីមកទាំងនេះមិនមែនជាបញ្ហាធំដុំនោះទេព្រោះអីយើងអាចជួសជុលបានតាមរយៈ software update ហើយខ្ញុំជឿថា Vivo នឹងចេញ software update ថ្មីមួយដើម្បីជួសជុលនៅបញ្ហាខ្វះខាតទាំងនេះអូខេ Vivo X21 តើចំណុចអ្វីខ្លះដែលជាចំណុចពិសេសរបស់ Vivo X21 មួយនេះអូខេអញ្ចឹងបងប្អូនចាំមើលជាមួយខ្ញុំអូខេអានេះគេហៅថា on screen fingerprint sensor ចំណុចនេះហើយគឺជាចំណុចលេចធ្លោជាងគេបង្អស់របស់ Vivo X21 មួយនេះហើយបច្ចេកវិទ្យាមួយនេះក៏ជាបច្ចេកវិទ្យាដំបូងគេបង្អស់ដែលមាននៅលើ smartphone ផងដែរហើយវាពិតជាមានលក្ខណៈពិសេសហើយនឹងទាក់ទាញបំផុតចំពោះបច្ចេកវិទ្យារបស់ Vivo X21 មួយនេះវា scan ក្រយៅដៃរបស់យើងមិនបានលឿនណាស់ណានោះទេប៉ុន្តែវាពិតជាអាចដំណើរការទៅបាន 100% ដោយដែលបងប្អូនបានឃើញអញ្ចឹងហើយវាក៏មាន face unlock ផងដែរដែលជាបច្ចេកវិទ្យា scan មុខដើម្បីធ្វើការដោះសារទូរស័ព្ទរបស់យើងវាពិតជាអាច scan មុខរបស់យើងបានលឿនណាស់មិនថាពេលយប់ឬក៏ពេលថ្ងៃឡើយក្នុងករណីណាបងប្អូនមិនចូលចិត្តគេហៅថា on screen fingerprint sensor របស់ Vivo X21 មួយនេះហើយបងប្អូនក៏អាចជំនួសមកវិញជាមួយនឹង face unlock របស់ Vivo មួយនេះផងដែរដោយ Vivo X21 មួយនេះមានតម្លៃថ្លៃជាង Vivo V9 ដូច្នេះ Vivo ក៏មិនខ្លាចនឹងផ្ដល់បច្ចេកវិទ្យាថ្មីៗនិងការអភិវឌ្ឍទៅលើមុខងារផ្សេងៗផងដែរក៏ដូចជា on screen fingerprint sensor ហើយនឹងការស្ដាប់ចម្រៀងរបស់យើងតាមរយៈកាសហ្នឹងក៏វាមានបច្ចេកវិទ្យាមួយទៀតដែលយើងហៅថា Hi-Fi ដែលជាកម្មវិធីសម្រាប់ជំនួយការស្ដាប់ចម្រៀងរបស់យើងឲ្យមានសំឡេងល្អនិងបុកបាសកាន់តែល្អបូកផ្សំជាមួយនឹងការអភិវឌ្ឍមុខងារផ្សេងៗទៀតដូចជាកាមេរ៉ារបស់វាជាដើមវាថតរូបបានល្អឡើងមួយកម្រិតទៀតហើយកម្លាំងថ្ម 3200 million ampere របស់វានេះកាន់បានយូរមែនទែនដោយផ្អែកទៅលើការប្រើប្រាស់របស់ខ្ញុំសាកមួយដងប្រើបានមួយថ្ងៃពេញដោយយើងឃើញថា Vivo X21 មួយនេះមានចំណុចល្អជាច្រើនឧទាហរណ៍ដូចជា on screen fingerprint sensor របស់វាអេក្រង់ Super AMOLED កម្លាំងម៉ាស៊ីនក៏គ្រាន់បើហើយមាន RAM 6GB ហើយជាមួយនឹងកម្លាំងម៉ាស៊ីនធន់ក្តារ Snapdragon 660របស់វាមួយនេះជាពិសេសបំផុតនោះគឺទៅលើរូបរាងរបស់ទូរស័ព្ទមួយនេះពិតជាមានរូបរាងយ៉ាងស្រស់ស្អាតមែនទែនប៉ុន្តែស្របពេលដែលយើងឃើញវាមានចំណុចល្អជាច្រើនខ្ញុំក៏មិនភ្លេចនៅចំណុចខ្វះខាតរបស់វាដែរឧទាហរណ៍ដូចជាទៅលើ speaker របស់វាគឺវានៅតែមាន single speaker តែប៉ុណ្ណោះទី2បន្ទាប់មកទៀតគឺវានៅតែប្រើ micro USB ហើយក៏នៅតែមិនទាន់មាន fast charge ដូចទៅនឹងទូរស័ព្ទគេផ្សេងៗដែរតែទោះបីយ៉ាងណាក៏ដោយក៏ការសាកថ្មដោយប្រើ micro USB របស់វានេះតាមបទពិសោធន៍របស់ខ្ញុំក្នុងការប្រើប្រាស់របស់ខ្ញុំពី3ថ្ងៃកន្លងមកនេះវាមិនមានលក្ខណៈយូរអីណាស់ណានោះទេដោយខ្ញុំធ្វើការសាកថ្មពី 0% ទៅដល់ 100% ប្រើរយៈពេល1ម៉ោងជាងតែប៉ុណ្ណោះឬក៏2ម៉ោងអស់យូរអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងនេះគឺជាវីដេអូរបស់ខ្ញុំចំពោះ Vivo X21 នៅថ្ងៃនេះបាទអញ្ចឹងខ្ញុំឃើញថាទូរស័ព្ទមួយនេះពិតជាមានលក្ខណៈពិសេសច្រើនមែនទែនបាទជាពិសេសគឺទៅលើ on screen fingerprint sensor របស់វានេះតែម្ដងបាទអញ្ចឹងខ្ញុំឃើញថាទូរស័ព្ទមួយនេះពិតជាគួរឲ្យទាក់ទាញមែនទែនណាចំពោះរូបរាងរបស់វាយើងមិនបាច់និយាយទេខ្ញុំសូមសរសើរចំពោះរូបរាងនិងការរចនាម៉ូដរបស់ទូរស័ព្ទ Vivo ហើយគាត់ក៏មានបច្ចេកវិទ្យាខ្ពស់ណាស់ដែរណាយើងនិយាយថា high tech តែហ្មងទៅចំពោះក្រុមហ៊ុន Vivo មួយនេះបាទអញ្ចឹងនេះគឺជាវីដេអូរបស់ខ្ញុំនៅថ្ងៃនេះចំពោះ Vivo X21 នេះបាទអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តបើសិនជាអ្នកទាំងអស់គ្នាចង់តាមដានជាមួយខ្ញុំអីសូមកុំភ្លេចចុច Subscribe ឲ្យខ្ញុំមួយផងហើយ Share បើសិនជាបងប្អូនចង់ចែករំលែកនៅព័ត៌មានបច្ចេកវិទ្យាជូនបងប្អូនខ្មែរយើងបាទអញ្ចឹងឥឡូវនេះខ្ញុំគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនជំរាបលា
Bye bye